នៅថ្ងៃប្រហ័ននេះក្រុមប្រឹក្សាធម្មនុញ្ញបានចេញសេចក្តីជូនដំណឹងមួយប្រាប់អំពីលទ្ធភាពនៃការបើកកញ្ចប់សវត្ថិភាពកនៃឯកសារបោះឆ្នោតដែលអង្គការសង្គមស៊ីវិលនិងគណៈបកសង្គ្រោះជាតិចង់បានសេចក្តីប្រកាសព័ត៌មាននោះសរសេរថាដោយផ្អែកលើច្បាប់ស្តីពីការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតក្រុមប្រឹក្សាធម្មនុញ្ញអាចសម្រេចឲ្យកោជបោះបើកកញ្ចប់សវត្ថិភាពកមួយចំនួនដើម្បីធ្វើការទៀងទាត់ហើយក្រុមប្
ជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅល្ងាចថ្ងៃប្រហ័នថាកញ្ចប់សវត្ថិភាពកពិតជាត្រូវបើកដើម្បីធ្វើការផ្ទៀងផ្ទាត់ទៅតាមបណ្ដឹងដែលបានដាក់ស្នើដោយផ្អែកលើភាពចាំបាច់នឹងការផ្ដល់សក្ខីកម្មរបស់ដើមបណ្ដឹង ដើមបណ្ដឹងដែលលោកអ៊ុតឈុននិយាយនោះគឺចង់សម្ដៅលើគណៈបកសង្គ្រោះជាតិដែលបានដាក់បណ្ដឹងទាស់ចំនួន15មកកាន់ក្រុមប្រឹក្សាធម្មនុញ្ញបន្ទាប់ពីការមិនទទួលស្គាល់ដំណោះស្រាយរបស់កោជបតែយ៉ាងណាក៏ដោយអ្នកនាំពាក្យរូបនេះបានបញ្ជាក់ថាការបើកកញ្ចប់សវត្ថិភាពក៏នឹងសាវនាការនៃការដោះស្រាយនោះអាចត្រឹមធ្វើលើបណ្ដាខេត្តនិងមណ្ឌលមួយចំនួនតែប៉ុណ្ណោះ តែតិននឹងកញ្ចប់សវត្ថិភាពនេះដែរការពីថ្ងៃទី21ខែមីនាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានសរសេរលិខិតទៅកាន់លោកអឹមសួស្ដីប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យរក្សាកញ្ចប់សវត្ថិភាពកឲ្យមានសវត្ថិភាពខ្ពស់បំផុតលោកសំរងស៊ីបានបន្តថាក្រុមប្រឹក្សាធម្មនុញ្ញដែលកំពុងពិនិត្យលើបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិអាចនឹងសម្រេចឲ្យកោជបពិនិត្យនឹងផ្ទៀងផ្ទាត់ឯកសារពាក់ព័ន្ធនានាក្ន
បញ្ជីឈ្មោះអ្នកបោះឆ្នោតដែលត្រូវបានប្រើប្រាស់ក្នុងថ្ងៃបោះឆ្នោតត្រាសម្ងាត់សញ្ញាឆ្នោតខូចគូលបញ្ជីសញ្ញាឆ្នោតនិងផ្ទាំងក្រដាសធំសម្រាប់កត់សម្លេងឆ្នោតជាដើមចំពោះលោកសំរៀងស៊ីកញ្ចប់សវត្ថិភាពកនេះគឺជាឯកសារភស្តុតាងសម្រាប់យកមកប្រើប្រាស់ជាមូលដ្ឋានក្នុងការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ទិន្នន័យលទ្ធផលបោះឆ្នោតរបស់គរចបនិងគណៈបកនយោបាយគួរកត់សម្គាល់ថាការប្រកាសលទ្ធភាពបើកកញ្ចប់សវត្ថិភាពកនិងសវនាការជាសាធារណៈរបស់ក្រុមប្រឹក្សាធម្មនុញ្ញនេះពេលនេះបន្ទាប់ពីគណៈបកជាប់ឆ្នោតក្នុងសភាទាំងពីរបានបរាជ័យសារជាថ្មីក្នុងការជជែកអំពីការបង្កើតគណៈកម្មការពិសេសចំពោះកិច្ចដើម្បីពិនិត្យលើភាពមិនប្រក្រតីនៃការបោះឆ្នោត